អ្នកដឹងទេថានៅលើជញ្ជាំងភ្នំចោតមួយក្នុងប្រទេសហ្វីលីពីនមានមឈូសរាប់សិបដែលព្យួរនឹងថ្មអស់រយៈរាប់រយឆ្នាំអ្វីដែលគួរឲ្យភ្ញាក់ផ្អើលជាងនោះគឺវាមិនមែនជារឿងព្រេងប៉ុន្តែវាជាប្រពៃណីពិតដែលនៅតែអាចមើលឃើញតដល់សព្វថ្ងៃ។ The Hanging Coffin of Sagada ស្ថិតនៅក្នុងភូមិសង្កដាក្នុងជ្រលងភ្នំភាគខាងជើងប្រទេសហ្វីលីពីនតំបន់នេះស្ថិតនៅលើភ្នំខ្ពស់និងមានជ្រលងភ្នំដែលគេស្គាល់ថា Echo Valley ដែលជាកន្លែងមានមឈូសដ៏ល្បីបំផុតប្រពៃណីភ្ជួរមឈូសនេះត្រូវបានអនុវត្តដោយជនជាតិដើមកាន់កាណៃដែលជាផ្នែកមួយនៃក្រុមជនជាតិ Goron។ អ្នកស្រាវជ្រាវជឿថាប្រពៃណីនេះមានអាយុកាលជាង2000ឆ្នាំហើយត្រូវបានបន្តពីមួយជំនាន់ទៅមួយជំនាន់សម្រាប់ពួកគេការបញ្ចុះសពមិនគ្រាន់តែជាការបញ្ចប់ជីវិតនោះទេប៉ុន្តែវាជាការចាប់ផ្ដើមដំណើរការនៃពិភពលោកនៃវិញ្ញាណដូច្នេះពិធីបុណ្យសពត្រូវបានធ្វើយ៉ាងគោរពនិងប្រុងប្រយ័ត្នហេតុអ្វីបានជាត្រូវភ្ជួរមឈូសនៅលើភ្នំមានមូលហេតុជាច្រើនដែលជំនាន់ចាស់ៗជឿថាវាជាវិធីល្អបំផុតក្នុងការបញ្ចុះសពហើយនេះគឺជាហេតុផលទាំង3ដែលពួកគាត់យល់ឃើញថាទី1នៅចិត្តឋានសួគ៌ពួកគេជឿថាកាន់តែខ្ពស់វិញ្ញាណកាន់តែងាយធ្វើដំណើរទៅកាន់បុព្វបុរសនិងពិភពនៃវិញ្ញាណទី2ការការពារសពការភ្ជួរមឈូសនៅលើច្រាំងថ្មជួយការពារពីទឹកជំនន់និងសត្វព្រៃនិងការជីកភ្នោទី3កិត្តិយសការភ្ជួរមឈូសនៅលើភ្នំគឺជាសញ្ញាបង្ហាញពីការគោរពយ៉ាងខ្ពង់ខ្ពស់ចំពោះអ្នកស្លាប់ជាពិសេសចំពោះមនុស្សចាស់ឬអ្នកដែលមានបុណ្យស័ក្តិកិត្តិយសក្នុងសហគមន៍ពិធីបញ្ចុះសពដ៏ចម្លែកមុនពេលគេដាក់ក្នុងមឈូសសាកសពត្រូវបានអង្គុយដោយបត់ជង្គង់ចូលក្នុងទ្រូងដូចជាទារកនៅក្នុងផ្ទៃម្ដាយពួកគេជឿថាមនុស្សកាន់តែចាស់ចេញពីពិភពលោកក្នុងទម្រង់ដូចពេលបានកើតមកបន្ទាប់មកសាច់ញាតិនឹងលើកមឈូសឡើងតាមជញ្ជាំងភ្នំដោយប្រើខ្សែពួរនិងជណ្ដើរឈើរួចភ្ជួរជាប់ទៅនឹងច្រាំងថ្មការងារនេះមានគ្រោះថ្នាក់ខ្លាំងតែត្រូវមានមនុស្សជាច្រើនចូលរួមដោយឡែកទៀតមឈូសដែលម្ចាស់ធ្វើដោយខ្លួនឯងអ្វីដែលគួរភ្ញាក់ផ្អើលគឺមនុស្សជាច្រើនបានឆ្លាក់មឈូសរបស់ខ្លួនឯងនៅពេលដែលពួកគេនៅមានជីវិតប្រសិនបើពួកគេចាស់ឬឈឺមនុស្សក្នុងគ្រួសារនឹងជួយធ្វើជំនួសមឈូសភាគច្រើនធ្វើពីឈើរឹងដើម្បីអាចទ្រាំទ្រអាកាសធាតុបានយូរបើមើលទៅតាមរូបភាពខ្លះមានក្តារមឈូសបានធ្លាក់មកដីដោយសារតែឈើចាស់នឹងទទួលរងភ្លៀងខ្យល់និងអាកាសធាតុអស់រយៈពេលរាប់រយឆ្នាំមឈូសខ្លះបានប្រេះឬធ្លាក់ចុះពីលើជញ្ជាំងភ្នំដើម្បីគោរពប្រពៃណីអាជ្ញាធរមូលដ្ឋាននិងសហគមន៍មិនធ្លាប់បិទមឈូសចាស់ទាំងនោះដោយគ្មានហេតុផលចាំបាច់នៅឡើយតើហេតុអ្វីបានប្រជាជននៅតំបន់ទីនោះត្រូវបានអនុវត្តដល់ពេលសព្វថ្ងៃនេះសព្វថ្ងៃនេះប្រពៃណីនេះកម្រណាស់ក្រោយការរីករាលដាលនៃសាសនាគ្រឹះនិងការផ្លាស់ប្ដូរពីរបៀបរស់នៅប្រជាជនភាគច្រើនបានបញ្ចុះសពតាមបែបធម្មតាទោះជាយ៉ាងណាគ្រួសារមួយចំនួននៅតែរក្សាប្រពៃណីហើយយកមឈូសដែលនៅសេសសល់ក្លាយជាបេតិកភណ្ឌវប្បធម៌និងជាកន្លែងទេសចរណ៍ដ៏ល្បីមួយរបស់សក្តាមឈូសដែលភ្ជួរនៅលើជញ្ជាំងភ្នំនេះមិនមែនជារឿងខ្មោចឬមិនមែនជារឿងព្រេងនិទានទេប៉ុន្តែវាជាប្រពៃណីដែលបានបន្តមកអស់រយៈជាង2000ឆ្នាំតើអ្នកគិតថាវាជាវិធីគោរពអ្នកស្លាប់ដ៏មានអត្ថន័យឬក៏ជាប្រពៃណីដែលគួរឲ្យខ្លាចប្រាប់មតិរបស់អ្នកនៅក្នុង comment។